បងស្រីម៉ាក់ខ្ញុំបង្រៀនបងឲ្យនឹងខ្ញុំតាំងពីតូចអំពីរឿងអសន្នអញ្ចឹងពួកខ្ញុំច្បាស់ជាមានឱកាសរកយន្តសិនឃើញមិនត្រូវហើយពូតូចកើនចំនួនមនុស្សហើយមិនបាច់ត្រូវការជំនួយទៀតទេមិនចឹងទេយើងមានជំនួយច្រើនណាស់នោះបងថាបងទី2គេនិយាយពីខ្មោចមែនទេខ្ញុំខ្លាចកុំជឿគ្មានអ្នកណាក្រៅពីពួកយើងទេក៏ដល់ថ្ងៃចេះខ្មោចមកពីណាយើងបំភ័យស្អីចាំមើលពេលរកយន្តសិនឃើញឯងនឹងចូលមិនខានទៅមិនបំភ័យជំនួយការគេចាប់តូចអាចដឹងថាយន្តសិននៅទីណាទេអ្នកខ្លះក្នុងឯងកន្លែងឯងមានអត់ឈើធំបីស្មានឯងមានផ្លែពណ៌ក្រហមគឺយន្តសិនហើយលោកប៉ាចាប់តូចប្រាប់ថាទីនោះគឺមានយន្តសិនអូនប្រុសទី2ឯងមានពេលយកទូទៅពិនិត្យនៅមន្ទីរពេទ្យផងនៅតែបន្តស្រន់ស្រោចឹងក៏មិនកើតដែរបងស្រីម៉ាក់ប្រាប់ថាកន្លែងដែលមានយន្តសិនលូតលាស់តែមានមកលុបហើយសំណាមតែគឺរលងអត់មានជាជាទីនោះមកតែដឹងថាខុសហើយកន្លែងអាចមានយន្តសិនខ្ញុំគិតថាគួរតែខាងណាកូនសម្លាញ់ម៉ាក់បង្រៀនកូនដោយផ្ទាល់ទើបកូនឆ្លាតយ៉ាងនេះទីនេះគឺជាតំបន់យើងហើយកុំចង់ចូលរកយន្តសិននៅទីនេះទៅយើងត្រូវយន្តសិនខាងនោះទៅចាក្មេងខ្ចីអូនថាកន្លែងពួកគេជ្រើសរើសត្រឹមមួយឆ្នាំទៀតក៏រកអត់ឃើញដែររកឃើញយន្តសិនហើយទីនេះសិតតែយន្តសិនជាយន្តសិនដែលចាប់តូចបានប្រាប់ទៅណាចម្លែកណាស់កន្លែងនេះមិនសមនឹងមានយន្តសិនដុះទេហេតុអីក៏លូតលាស់ដូចនេះមែនហើយទោះជាបងថ្លៃមកអាក្រក់តែគាត់ត្រកូលជាគ្រូពេទ្យមិនគួរនិយាយកុហកទេខាងក្រៅមានតលេលាក់តែមានជីជាតិណាមនុស្សធម្មតាមិនអត់ឃើញទេអេបងថ្លៃនេះជាអ្វីដែលពួកខ្ញុំរកឃើញពួកបងគួរតែទៅរកខាងផ្សេងទេឯងនិយាយស្អីខ្ញុំគ្រាន់តែពិនិត្យមើលថាវាជាយន្តសិនឬក៏មិនមែនអានេះគឺយន្តសិនពិតមែនណាប្រកាសជាមិនមែនហើយវាគ្រាន់តែមានរឹសស្តៀងគេហៅវាថាយន្តសិនដឺគល់វាគឺមានជាថ្នាក់មិនអាចប្រៀបជាមួយនឹងយន្តសិនទេមិនស្គាល់យន្តសិនផងចេះតែស្រែកទៅកាន់សូម្បីតែយន្តសិនដីនិងយន្តសិនក៏បែកចែកមិនដាច់អូប្រុសទី2ឯងគួរតែទទួលស្គាល់ថាចែកទៅកុំខ្ជិលខ្ជាយពេលវេលាទូវាធំនៅជនបទវាមិនដែលស្គាល់ឱសថយន្តសិនមានតម្លៃស្អីទេវាច្រឡំជារឿងធម្មតាលើកក្រោយកុំចាប់ពេលផ្ដាស់ធ្វើឲ្យរំខានពួកយើងទូមិនអីទេណារកឃើញយន្តសិនដីក៏ប្រកែកដែរមែនណាយន្តសិនដីក៏ជាឱសថដែលរោងចក្រផលិតថ្នាំត្រូវការដែរទូលើកនេះមិនប្រើក៏ដោយក៏កូនជួយយើងច្រើនណាស់ចាក់តើគេនៅភ្នំយូរហើយគេមិនច្រឡំទេអីអើយប៉ាម៉ាក់ម៉ានេះចាំតើគេមិនក៏ហក់យ៉ាងទេឈឺតែកូនលើកក្រោយតួអាប៉ាដកវិញណាកូនមិនឈឺទេប៉ាម៉ាក់ម៉ានេះយើងមានយន្តសិនច្រើនណាស់នេះហេមិនអាចទេវាជាយន្តសិនមែនតាមើលទៅចំណេះដឹងខាងឱសថរបស់បងថ្លៃដូចជាមិនសូវល្អទេឯងយន្តសិនតូចបែបហ្នឹងយើងមិនត្រូវការទេយើងច្បាស់ជារកបាត់អាមើមធំជាងហ្នឹងកន្លែងនេះមើលទៅយន្តសិនប្រហែលជាមាន100ដើមបងនឹងទាក់ទងទៅអ្នកគ្រប់គ្រងលូដើម្បីសម្រេចវានៅនេះគ្មានសេវាសោះថ្ងៃចិត្តលេចហាងនៅទីនេះគ្រោះថ្នាក់ពួកយើងឆាប់ដកទៅឡោះម៉ាក់នេះពិតជារកមកឃើញយន្តសិនពិតមែនណាបើទូរកយន្តសិនឃើញកន្លែងផ្សេងក៏ត្រូវរកឃើញដូចគ្នាដែរប៉ាបងធំបងថ្លៃរកយូរហើយតែមានបានរកឃើញទេមិនទាន់យប់ទេនៅទីនេះមិនមានសុវត្ថិភាពយើងគួរតែចុះទៅលើភ្នំអូយតើបើពួកខ្លាចចុះទៅមុនទៅពួកយើងកំពុងតែរកឃើញយន្តសិនធំមួយកំពុងតែត្រៀមដកមែនទេបងប្រុសតែនៅទីណាទីនេះទីនោះlàអាងភ្នំច្បាស់ជាតិចសិននឹងយន្តសិនលូតលាស់តែមែនទេម៉ែត្រូវហើយសៀវរបស់យើងឆ្លាតចេះយកចំណេះដឹងមកអនុវត្តពួកឯងឆាប់ចុះភ្លាមភ្នំទៅកុំរំខានពួកយើងរកយន្តសិនបើហ៊ានចូលមកចិត្តយើងពិតជាបានស៊ីពួកឯងហើយអប្រុសកំតែទូបានលើសម្លេងជ្រុកប្រៃថាចង់សេមនុស្សណាជ្រូកព្រៃមានជ្រូកព្រៃមកពីណាណាយើងមើលទៅឯងខ្លាចយើងរកយន្តសិនបានចាំជាងឯងទើបឯងបន្លាចពួកយើងត្រូវហើយលើថាជ្រូកព្រៃនៅភ្នំខាងនោះមិនអាចមកទីនេះបានតែនៅទីនោះគឺអត់មានយន្តសិនទេឯងបានន័យថាម៉េចមានតែឯងទេរកឃើញយន្តសិនសៀវអើយើងមិនអាចរកឃើញទេមែនទេសៀវអើគឺជាផ្កាយតំណាងរបស់តកូសៀវនាងថានៅក្នុងរូងភ្នំមានយន្តសិនច្បាស់ជាមានយន្តសិនហើយថតចេញអើយ